អ្នកភូមិហាងថាប្រជាពលរដ្ឋប្រមាណ300នាក់ដែលកំពុងមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហេងហ៊ុយស្ថិតក្នុងស្រុកស្រែអំបិលខេត្តកោះកុងបានប្រមូលផ្ដុំគ្នាឈរលើបដាមុខសាលាដំបងខេត្តនេះខណៈតំណាងពួកគេ5នាក់បានចូលទៅបំភ្លឺនៅតុលាការនៅថ្ងៃនេះពលរដ្ឋ10នាក់ដែលហាងថាតំណាងឲ្យប្រជាពលរដ្ឋ197គ្រួសារនៅឃុំជីខលលើស្រុកស្រែអំបិលត្រូវបានតុលាការខេត្តកោះកុងហៅឲ្យឆ្លើយបំភ្លឺចំនួន5នាក់នៅថ្ងៃទី12ខែវិច្ឆិកានេះខណៈ5នាក់ទៀតនឹងត្រូវចូលបំភ្លឺនៅថ្ងៃទី17ខែវិច្ឆិកាតាមបណ្ដឹងរបស់លោកហេងហ៊ុយដែលចោទប្រកាន់ពីបទបរិហាគេជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកឆាន់ឈឿនដែលឡាងថាជាតំណាងប្រជាពលរដ្ឋនិងកំពុងជួបបណ្ដឹងនៅតុលាការដែរនោះបានប្រាប់ VOD ថាអ្នកភូមិបានប្រមូលផ្ដុំគ្នាឈរលើបដានៅមុខសាលាខេត្តកោះកុងគឺដើម្បីគាំទ្រតំណាងរបស់ពួកគេ5នាក់ដែលចូលបំភ្លឺនៅថ្ងៃនេះនិងទាមទារទៅតុលាការឲ្យទម្លាក់ចោលការចោទប្រកាន់លើតំណាងទាំងនោះផងដែរតំណាងពលរដ្ឋរូបនេះបានដឹងថាក្នុងបដារបស់អ្នកភូមិគឺពួកគេទាមទារមិនឲ្យយកប្រព័ន្ធតុលាការមកគម្រាមកំហែងប្រជាពលរដ្ឋរងគ្រោះដីធ្លីនិងទាមទារឲ្យតុលាការផ្ដល់ភាពយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋក្រីក្ររងគ្រោះដីធ្លីនិងអាជ្ញាធរពាក់ព័ន្ធត្រូវដោះស្រាយនិងផ្ដល់ដីជូនពួកគេបានបង្កបង្កើនផលវិញជាថាគម្រាមកំហែងហ្នឹងមិនអោយថាតើថាបើសិនជាដូចជាខ្ញុំនិយាយមិនអញ្ចឹងថាបើសិនជាគាត់មិនថារបស់ខ្ញុំក៏ខ្ញុំមិនត្រូវទៅហួរវិញជ្រៅដែរអញ្ចឹងហើយខ្ញុំសូមអោយសាលាការតម្លាការថាប្រកាន់កុំអោយមានការទៅហៅអីទៅទៀតពលរដ្ឋម្នាក់ដែលចូលរួមប្រមូលផ្ដុំនិងមកគាំទ្រតំណាងដែរនោះអ្នកស្រីទូចធីបាននិយាយថាវាជារឿងអយុត្តិធម៌បំផុតដែលពួកគាត់ត្រូវបានអញ្ញាហេងហ៊ុយរំលោភយកដីហើយនិងប្តឹងតំណាងពួកគាត់ទៅតុលាការថែមទៀតអ្នកភូមិរូបនេះបន្តថាអ្នកស្រីមកគាំទ្រតំណាងគឺដោយសារតំណាងទាំងនោះពុំមានកំហុសដោយការចោទប្រកាន់អ្នកស្រីបារម្ភខ្លាចមានការខាត់ខ្លួនលើពួកគេតំណាងខ្ញុំ10រូបទេអត់មានលួចទេក៏អត់មានផ្លន់អត់ឆក់វារបស់ណាហើយក៏អត់កាត់អត់មានរបស់លហាគេអត់មានបារម្ភបាត់ខ្ញុំខ្ញុំអត់មានធ្វើបាបមកគួរសង្គមដូចអត់ញ៉ៃហ៊ុយធ្វើមកគួរសង្គមគាត់និយាយចឹងទេបារម្ភធ្វើគួរសង្គមប្រុសឯងកាត់យកដូចខ្ញុំមានហើយគូវីអរឌីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យសាលាដំបងខេត្តកោះកុងលោកអ៊ីនសវណ្ណធានីនិងម្ចាស់ក្រុមហ៊ុនហេងហ៊ុយបានទេពាក់ព័ន្ធករណីនេះប៉ុន្តែលោកឆាន់ឈឿនបានឲ្យដឹងថាតំណាងពលរដ្ឋដែលចូលបំភ្លឺនៅថ្ងៃនេះមានអ្នកស្រីដេតហ៊ូអ្នកស្រីអ៊ីនធូអ្នកស្រីកើតនៅអ្នកស្រីអឺវីនិងលោកពូហ៊ូនបានចូលបំភ្លឺចំពោះមុខតុលាការតាំងពីម៉ោង8ព្រឹករហូតមកដល់ម៉ោង11កន្លះព្រឹកនេះគឺមិនទាន់ចាញ់ឡើយកាលពីថ្ងៃទី22ខែតុលាអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាពូថងបានប្រាប់ VOD ថាអាជ្ញាធរខេត្តមិនអាចជួយដោះស្រាយវិវាទដីធ្លីជូនក្រុមពលរដ្ឋ197គ្រួសារបានទេអ្នកស្រីបញ្ជាក់ថាដីដែលពលរដ្ឋទាមទារនោះគឺជាដីមានកម្មសិទ្ធិដែលលោកហេងហ៊ុយជាម្ចាស់មន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហូអ៊ីនយល់ថាការដែលយកប្រព័ន្ធតុលាការទៅដោះស្រាយវិវាទដីធ្លីបែបនេះវាមិនអាចដោះស្រាយបាននិងមិនអាចបញ្ឈប់ឲ្យប្រជាពលរដ្ឋឈប់តវ៉ានោះទេមន្ត្រីសិទ្ធិមនុស្សរូបនេះស្នើឲ្យមានការស្រាវជ្រាវនិងស៊ើបអង្កេតឲ្យបានច្បាស់លាស់ជាមុនសិនមុនបដិសេធដោះស្រាយនិងធ្វើការចោទប្រកាន់ទៅលើប្រជាពលរដ្ឋដំណោះស្រាយដែលល្អបំផុតនោះគឺអាជ្ញាធរខេត្តក៏ដូចជាក្រសួងដែនដីនឹងសូមធ្វើការស៊ើបអង្កេតឲ្យបានច្បាស់លាស់សិនតើប្រជាពលរដ្ឋមានដីប៉ាត់មែនឬក៏អត់ហើយបើចោទថាប្រជាពលរដ្ឋបានទទួលសំណងពីក្រុមហ៊ុនហើយតើសំណងទទួលបានដោយស្ម័គ្រចិត្តទេមានការបខិតបខំមានការគម្រាមកំហែងទេក្នុងការទទួលយកចាប់តាំងពីពាក់កណ្ដាលឆ្នាំ2019មកប្រជាពលរដ្ឋ197គ្រួសារមកពីឃុំជីខលលើនិងឃុំជីខលក្រំបានឡើងមកតវ៉ានៅរាជធានីភ្នំពេញជាបន្តបន្ទាប់ដើម្បីស្វែងរកអន្តរាគមន៍ពីក្រសួងរៀបចំដែនដីជួយដោះស្រាយវិវាទដីធ្លីរបស់ពួកគេដោយចោទក្រុមហ៊ុនហេងហុយថាបានរំលោភយកដីពួកគេតាំងពីឆ្នាំ2007ប៉ុន្តែត្រូវបានក្រសួងរៀបចំដែនដីបដិសេធមិនដោះស្រាយឲ្យពលរដ្ឋទាំងនោះចំនួន3ដងហើយនិងបានស្នើទៅអាជ្ញាធរពាក់ព័ន្ធឲ្យចាត់វិធានការផ្លូវច្បាប់ចំពោះពលរដ្ឋដែលក្រសួងបានញុះញង់ឲ្យពលរដ្ឋ197គ្រួសារនោះឡើងមកតវ៉ាទៀតផង